ខ្ញុំធ្លាប់ត្រូវបានគេសួរថាម្នេះបើបង្កើតធុរកិច្ចថ្មីឬជាភាសាអង់គ្លេសថា start up ហ្នឹងអាចក្លាយជាអ្នកមានក្នុងរយៈពេលខ្លីមានការវិនិយោគរាប់លានដុល្លារមែនចម្លើយរបស់ខ្ញុំនោះគឺសម្រាប់ខ្ញុំការបង្កើត start up មិនមែនជាការក្លាយជាសិទ្ធិវល់លានក្នុងរយៈពេលខ្លីអីទេប៉ុន្តែខ្ញុំមានគោលដៅនៅក្នុងការចូលរួមចំណែកក្នុងវិស័យអប់រំមានបេសកកម្មក្នុងការឲ្យអន្តរជាតិស្គាល់ប្រទេសកម្ពុជានិងរៀនសូត្រពីចក្ខុវិស័យនិងដំបូន្មានរបស់ថ្នាក់ដឹកនាំក្នុងការពង្រីកធុរកិច្ចថ្មីកម្ពុជាទៅកាន់ឆាកអន្តរជាតិនិងបើអាចគឺអនាគតកម្ពុជាក៏អាចមាន unicorn ផងដែរក្នុងនាមជាសហស្ថាបនិកនិងអគ្គនាយិកានៅក្រុមហ៊ុនធុរកិច្ចថ្មីបំណងដែលកំពុងដោះស្រាយបញ្ហាក្នុងវិស័យ EdTech PropTech ខ្ញុំចង់ចែករំលែក3ចំណុចសំខាន់ដែលបងប្អូនគួរដឹងមុនពេលចាប់ផ្ដើមធ្វើ start up ឬមួយក៏ធុរកិច្ចថ្មីនេះឯងចំណុចទី1 Fall in love with the problem not the solution និយាយទៅគឺគុំស្រឡាញ់ដំណោះស្រាយរបស់យើងខ្លាំងពេកយើងគួរតែស្រឡាញ់បញ្ហាដែលយើងចង់ដោះស្រាយពីព្រោះថានៅបំណងគឺយើងបាន pivot ជាច្រើនដងផងដែរប៉ុន្តែបញ្ហាស្នូលដែលយើងចង់ដោះស្រាយសម្រាប់សិស្សនិស្សិតគឺនៅដែរដដែលយើងចង់ឲ្យសិស្សនិស្សិតគាត់ស្វែងរកកន្លែងស្នាក់នៅដែលមានតម្លៃសមរម្យនិងសុវត្ថិភាពរួមជាមួយនឹងស្វែងរកការប្រឹក្សាយោបល់ការផ្ដល់ព័ត៌មានផ្សេងៗអាហារូបករណ៍ក៏ដូចជាសាកលវិទ្យាល័យផ្សេងៗដដែលអញ្ចឹងដំណោះស្រាយអាចផ្លាស់ប្ដូរប៉ុន្តែ mission ឬមួយក៏បេសកកម្មរបស់យើងហ្នឹងគឺមិនគួរផ្លាស់ប្ដូរឡើយនៅតែជួយសិស្សនិស្សិតដដែលចំណុចទី2 ideas are cheap and actions is everythingពាក្យនេះគឺខ្ញុំរៀនចេះពី mentor របស់ខ្ញុំនៅសហរដ្ឋអាមេរិកដែលគាត់ជា unicorn ហើយមានន័យថាគាត់មានធុរកិច្ចថ្មីដែលមានតម្លៃរហូតដល់$1000 លានហើយអញ្ចឹងចំណុចនេះគឺមានន័យថាគំនិតល្អៗគឺមានគ្រប់ទីកន្លែងតែម្ដងប៉ុន្តែអ្វីដែលធ្វើឲ្យ start up ជោគជ័យគឺការចាប់ផ្ដើមធ្វើនេះគឺជាមេរៀនសំខាន់មួយដែលខ្ញុំបានរៀនពី mentor របស់ខ្ញុំនៅ Harvard និង MIT គឺយើងអាច validate idea ដោយគ្រាន់តែការគិតទេយើងត្រូវទៅជួបអតិថិជនសាកល្បងបរាជ័យហើយរៀនពីចំណុចទាំងអស់នោះផងដែរចំណុចទី3 No founder builds alone start up មិនអាចរីកចម្រើនដោយ founder តែម្នាក់ឯងបានទេយើងត្រូវការប្រព័ន្ធគាំទ្រដែលរឹងមាំទាំងពីរដ្ឋាភិបាលសាកលវិទ្យាល័យវិនិយោគិនដៃគូនិងសហគមន៍ start up ផ្សេងៗជាដើមហើយបំណងគឺពិតជាមានកិត្តិយសនិងសូមថ្លែងអំណរគុណចំពោះការគាំទ្រពីក្រសួងស្ថាប័ននិងដៃគូពាក់ព័ន្ធជាច្រើនដែលរួមមានទាំងក្រសួងប្រៃសណីនិងទូរគមនាគមន៍ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងពាណិជ្ជកម្មក្រសួងអប់រំយុវជននិងកីឡានិងក្រសួងព្រមទាំងជាមួយនឹងស្ថាប័នពាក់ព័ន្ធជាច្រើនផ្សេងទៀតហើយនេះគឺជាមូលហេតុដែលថ្ងៃនេះខ្ញុំពិតជារំភើបនៅក្នុងការចូលរួមសិក្ខាសាលាផ្សព្វផ្សាយនិងកម្មវិធីដាក់ឲ្យដំណើរការជាផ្លូវការនៃយុទ្ធសាស្ត្រជាតិស្ដីពីការអភិវឌ្ឍ start up ឆ្នាំ2026-2030ក្រោមអធិបតីភាពរបស់ឯកឧត្តមអគ្គបណ្ឌិតសភាចារ្យអូនពុនមនីរតឧបនាយករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានគណៈកម្មាធិការសេដ្ឋកិច្ចនិងធុរកិច្ច Digital តំណាងដ៏ខ្ពង់ខ្ពស់របស់សម្ដេចបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាផ្ទាល់តែម្ដងនិងការចូលរួមដោយថ្នាក់ដឹកនាំពីស្ថាប័នពាក់ព័ន្ធផ្សេងៗផងដែរព្រមជាមួយនឹងគណៈកម្មាធិការសេដ្ឋកិច្ចនិងធុរកិច្ច Digital សហគ្រិនខ្មែរ Enterprise មជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដេជោ Startup Center រួមជាមួយនឹងស្ថាប័នរដ្ឋនិងឯកជនជាច្រើនផ្សេងទៀតផងដែរយុទ្ធសាស្ត្រនេះមានចក្ខុវិស័យក្នុងការកសាងប្រព័ន្ធ Ecology Startup របស់កម្ពុជាឲ្យកាន់តែរឹងមាំមានភាពធន់និងបើកចំហដើម្បីជួយសហគ្រិនបង្កើតដំណោះស្រាយថ្មីពង្រីកទីផ្សារទាក់ទាញការវិនិយោគនិងការប្រកួតប្រជែងនៅកម្រិតតំបន់និងអន្តរជាតិយុទ្ធសាស្ត្រជាតិនេះបានដាក់ចេញនូវយុទ្ធសាស្ត្រអាទិភាពចំនួន5គឺទី1ការរៀបចំលិខិតបទដ្ឋានគាំទ្រទី2ការបង្កើនលទ្ធភាពទទួលបានហិរញ្ញប្បទានទី3ការបង្កើនចំនួនបុគ្គលមានទេពកោសល្យទី4ការពង្រឹងសមត្ថភាពតួអង្គក្នុងប្រព័ន្ធ Ecology ធុរកិច្ចថ្មីនិងទី5ការតភ្ជាប់បណ្ដាញនិងការពង្រីកទីផ្សារក្នុងនាមជា Startup Founder ម្នាក់ខ្ញុំជឿជាក់ថា Startup គឺមិនមែនគ្រាន់តែជាការបង្កើតក្រុមហ៊ុនមួយទេប៉ុន្តែគឺជាការព្យាយាមដោះស្រាយបញ្ហាណាមួយនៅក្នុងសហគមន៍ឬមួយក៏នៅក្នុងតំបន់ដែលយើងចង់ចូលរួមចំណែកក្នុងការដោះស្រាយហើយនៅពេលដែលរដ្ឋាភិបាលវិស័យឯកជនសាកលវិទ្យាល័យនិង Startup ធ្វើការរួមគ្នាគឺយើងអាចបង្កើតឱកាសថ្មីជាច្រើនសម្រាប់យុវជនកម្ពុជានិងជំរុញសេដ្ឋកិច្ច Digital របស់ប្រទេសបានបើសិនជាបងប្អូនកំពុងតែទស្សនាវីដេអូនេះជាសិស្សនិស្សិតសហគ្រិនឬអ្នកដែលមានចំណាប់អារម្មណ៍ទៅលើអនាគតនៃ Startup កម្ពុជាខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាអាននិងស្វែងយល់ពីយុទ្ធសាស្ត្រជាតិស្ដីពីការអភិវឌ្ឍ Startup ឆ្នាំ2026-2030តោះចូលរួមចំណែកនៅក្នុង Startup Ecosystem របស់កម្ពុជាជាមួយគ្នាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតពីនាងខ្ញុំសេងរស់សេដ្ឋាមនី